ខាន់អានឡើងវិញមើលអក្សរនេះអានម៉េចយើងសរសេរជាស្រៈនេះមែនប៉ុន្តែយើងអានជាអាវិញសម្រេចក៏សម្រេចស្រៈអីនេះសម្រេចជីនអានម៉េចនេះសម្រេចអ៊ីអានម៉េចអានម៉េចនេះសម្រេចឡានេះសម្រេចហើយពាក្យមួយណាត្រូវសម្រេចក៏សម្រេចឥឡូវគ្រូវិញស្ដាប់ដែរកាលពីមុនគ្រូបានប្រាប់ម្ដងហើយឧទាហរណ៍ស្រៈ A ណាស្រៈ A កាលណាបើវាผสมជាមួយនឹងអក្សរសណែកាលណាបើវាผสมជាមួយអក្សរសហើយបូកនឹងអក្សរចនៅខាងក្រោយទៀតអាស្រៈ A ហ្នឹងយើងអានទៅជាស្រៈ A វិញណាយើងសរសេរអញ្ចឹងប៉ុន្តែដែលយើងអានទៅយើងអានថាវាទៅជា A វិញណាចាំឲ្យច្បាស់ណាស្រៈ A ผสมជាមួយនឹងអក្សរសស្រៈ A ប្រកបទៅនឹងអក្សរចយើងសរសេរជាស្រៈនេះមែនប៉ុន្តែយើងអានជា A វិញឧទាហរណ៍ពាក្យនេះយើងអានថាសម្រេចសម្រេចចុះឧទាហរណ៍ពាក្យនេះនេះអានថាស្ដេចស្ដេចក៏អានថាអីអានថាស្ដាច់អានថាស្ដាច់នេះអានថាស្ដាច់នេះរូបមន្តរបស់វានេះអក្សរសនេះប្រកបនឹងស្រៈ A ผสมនឹងអក្សរចនៅខាងក្រោយឃើញណោនេះស្រៈ A សចនៅក្រោយអាស្រៈនេះយើងអានទៅជា A វិញណាយើងសរសេរគឺសរសេរអញ្ចឹងប៉ុន្តែដល់អានទៅអានថាស្ដាច់ណាហើយពាក្យនេះទៀតអានថាស្រេចស្រេចតែវាស្រេចតែគាត់ស្រេចតែខ្ញុំណាសប្រកបនឹងស្រៈ A បូកនឹងចក្នុងក្រោយទៀត A ទៅជាហើយដូចពាក្យថានេះឧទាហរណ៍អានេះយើងមិនអានថាសេចក្តីទេណាមិនមែនអានថាសេចក្តីទេណាសាច់ក្តីសាច់ក្តីសាច់ក្តីប្រកាសព្រោះអីណារូបមន្តរបស់វាណាណាសាច់ក្តីអានណាអានថាសេចទេអញ្ចឹងហើយយើងត្រូវណាត្រូវចាំអានេះត្រូវចាំអាហ្នឹងណាសនិងស្រៈ A ប្រកបនឹងចគឺអានេះយើងអានទៅជាស្រៈ A វិញសម្រេចណាស្ដាច់ស្រេចសាច់ក្តីណាចាំនៅចាំនៅកាលមុនប្រាប់ហើយភ្លេចអស់ហើយ